បរមអ្នកទ្រាំមិនបានរត់ចោលព្រំមកផ្ទះវិញលុតជង្គង់សុំទោសប្រពន្ធចូលផ្ទះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះដោយសារតែមានការលងជឿទៅលើព្រំថានឹងមានករណីទឹកជន់លិចលើសកលលោកនៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះបរិខាងលើក៏បានលុតជង្គង់សុំទោសប្រពន្ធគ្រប់យ៉ាងថាបងខុសហើយដែលមិនជឿអូនជាពិសេសនោះ បរិខាងលើនឹងក៏បានសម្ដែងនៅការមិនពេញចិត្តជាមួយនឹងករណីដែលទៅគឺដេកនៅក្រំតង់ខ្លះនៅលើដីខ្លះទៀតក្រាកន្ទិលខ្លះទៀតក្រាតង់ពេលមេភ្លៀងមកម្ដងម្ដងលេចសរសេចសរសៃខ្សាមអស់ស្របពេលដែលផ្ទះមាននៅអត់នាំគ្នានៅទៅជឿសម្ដីព្រមនាំគ្នាចូលព្រៃទៅនៅក្នុងចំការម្រេចនោះដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំង ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយឺសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមនុស្សម្នាជាច្រើនចាប់ផ្ដើមសម្រុកមកផ្ទះវិញរៀងៗខ្លួនខ្លះទៀតក៏លក់ផ្ទះលក់ដីអស់ខ្លះទៀតឡៃឡងគោក្របីអស់ខ្លះទៀតគឺមកវិញគឺមានតែដៃទទេពីព្រោះចាយលុយអស់ជាដើមករណីនេះផងដែរបញ្ហានោះគឺការឡើងដោយសារតែជឿព្រំ គឺព្រមគឺលោកខឹមវាសនានេះឯងដែលនៅពេលថ្មីថ្មីនេះលោកបានដើរតួសម្ដែងជាព្រមហើយជាពិសេសចេះទាំងសម្ដែងធម៌ទេសនាសម្រាប់យុវជនយុវនារីក៏ដូចជាយុវចាស់ស្ដាប់ថែមទៀតផងដើម្បីស្ដាប់អំពីធម៌នៃករណីដែលវាយប្រហារមកលើធម៌ពុទ្ធដែលនៅក្នុងនោះផងដែរលោកខឹមវាសនាបានអះអាងថានៅក្នុងថ្ងៃទី 30 នឹងមានករណីគ្រោះរំជួយដីក៏ដូចជាបញ្ហាទឹកចំនួនលិចលើសកលលោកហើយអ្នកដែលចង់រស់តតែអ្នកនឹងហៅពូខឹមវាសនាឲ្យមកជួយទើបជួយបានពីព្រោះគាត់មានភ្នែកទឹកត្រជាទឹកបេះដូងទឹកនៅក្នុងនោះផងដែរធ្វើឲ្យយុវជនម្នាក់លោកជឿទៅតាមលោកខឹមវាសនាដែរជីម៉ូតូដាក់អីវ៉ាន់មួយកញ្ចប់មានខោអាវមានលុយកាក់ក៏ដូចជាមានទាំង របស់ប្រើប្រាស់មួយចំនួនតែមិនបានដាក់មុងទៅបរិខាងលើបានអះអាងថានៅទីនោះធំក្លិនមិនល្អទេដោយសារតែមានករណីបង្គន់អនាម័យមិនគ្រប់គ្រាន់បន្ទោបងពាវាលពាកាលជាពិសេសក៏ធំក្លិនមិនល្អថែមទៀតហើយនៅក្នុងនោះផងដែរបរិខាងលើក៏បានសុំទោសប្រពន្ធជាមួយនឹងការលើកដៃសំពះសុំចូលផ្ទះវិញជាពិសេសក៏បានលើកឡើងទៀតថា កំហុសគ្រប់យ៉ាងមកពីរូបបងដោយសារតែបងជឿទៅលើសម្ដីព្រំឥឡូវបងលែងជឿសម្ដីព្រំទៀតហើយបងជឿតែប្រពន្ធកូននិងក្រុមគ្រួសារតែប៉ុណ្ណោះពាក់ព័ន្ធជាមួយនឹងបញ្ហាបរិខាងលើនេះដែលលើកឡើងថាគាត់អស់ចិត្តក៏ដូចជាមិនអាចបន្តជឿទៀតទេពីព្រោះថាបញ្ហាជឿធ្វើឲ្យគ្រួសាររបស់គាត់បែកបាក់គ្នា ដំបងឡាយប្រពន្ធសួរថាម៉េចបានទៅហើយក្រែងខែកឯងឡែងខ្ញុំបរិរុងនេះបានបញ្ជាក់ថាគឺដំបងឡាយជឿខ្លាចទឹកលិចពិភពលោកនៅក្នុងនោះផងដែរនៅពេលដែលលេចខ្លួននឹងក៏មិនអាចរស់ដែរអញ្ចឹងទៅទៅពាក់ព័ន្ធជាមួយនឹងបញ្ហានេះព្រមរូបនេះបានធ្វើឲ្យប្តីប្រពន្ធនឹងក្រុមគ្រួសារជាច្រើនជួបបញ្ហាជាបន្តបន្ទាប់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike